អរគុណព្រះអង្គសម្រាប់ព្រះពររបស់របស់ទ្រង់នៅក្នុងជីវិតកូនសូមអរគុណបានដឹងគុណហើយកូនបានប្រាប់ប្រាស់ព្រះពរដែលកូនបានទទួលបាននេះដើម្បីចែករំលែកទៅដល់អ្នកដទៃដែលខ្វះខាតផងដែរបិត្រូមានព្រះបន្ទូលថាចូលធ្វើអំណរដល់អ្នកដទៃនោះព្រះជាម្ចាស់នឹងប្រទានអំណរដល់អ្នករាល់គ្នាដែរព្រះអង្គនឹងប្រទានមកយ៉ាងបរិបូរណ៍ហូរហៀរព្រះជាម្ចាស់នឹងវាស់ឲ្យអ្នកតាមរង្វាន់ដែលអ្នកវាស់ឲ្យអ្នកដទៃអាមែន